ឥឡូវនាងនៅសៀមរាបរត់ភៀសខ្លួនមកនៅដល់ភូមិស្អំឥឡូវកូនបានស្លាប់ហើយនៅប្តីវិញនៅជួរមុខទៅរៀននៅជួរមុខនៅសៀមរាប បីមានទេមក ហើយនឹងមកវិញណាផាយទុំ អ មក ត់មានទីពឹងទេរត់ពីឆ្ងាយមកចិត្តឥឡូវហ្នឹងកូនក៏ស្លាប់ទៅទៀតមកសុំផ្ទះអ្នកស្រុកថ្នាក់នៅឥឡូវនេះកូនក៏ស្លាប់បាត់បង់ជីវិតទៅហើយកូនហ្នឹងប្រហែល ខែទៀតហើយ អាយុទៅបានមួយខែជាងទៀតនេះសូមបងប្អូនជួយគាត់ផងគាត់អត់មានទីពឹងទេរត់ពីឆ្ងាយមកពឹងសាច់ញាតិនៅស្រុកហ្នឹងតែឥឡូវកូនហ្នឹងបានស្លាប់ដែរហើយប្តីហ្នឹងក៏នៅជាប់ភារកិច្ចនៅជួរមុខសូមបងប្អូនជួយគាត់ផងនេះ